បាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំខានផុសវីដេអូយូរហើយវីដេអូខ្ញុំបាន13ហ្នឹងខ្ញុំខានផុសយូរហើយថ្ងៃនេះខ្ញុំផុសវីដេអូពីការចែកវាឲ្យចូលជើងនេះកាត់4នេះឃើញមើលខ្ញុំសាប់ចែកវាមិនអន្តរយើងអញ្ចឹងអឺឯងមើលតើតាគេធ្វើវាមិនបានចូលអាច4ហ្នឹង